សៀវចៅក្រមត្រៀមប្រងព្រៀងប្រកួតកម្ពុជាអ្នកប្រដាល់ពិភពលោក Mafai Cambodia គុំមិត្តភាពអន្តរជាតិកម្ពុជាចិនទឹកទី1 Round 1ឥឡូវនេះស្វាគមន៍មកកាន់ការប្រកួតគូពិសេសរវាងណាំឈៀវចាកីឡាករនៃប្រជាជាតិកម្ពុជាប៉ះជាមួយនឹងកីឡាករស៊ុងហាន់សៀវដែលមកពីសាធារណរដ្ឋប្រជាមានិតចិនជ្រុំចុងសេះទាត់កាត់ឆ្វេងមួយពីកំហំកីឡាករកម្ពុជាចាលឿនលឿនល្អបុកបានបាដៃពេញល្អមែនតើស៊ុងហាន់សៀវចាជង្គង់របស់ចាណាំឈៀវចាគុនខ្មែរជង្គង់របស់ណាំឈៀវគុនខ្មែរជង្គង់របស់ណាំឈៀវគុនខ្មែរជង្គង់របស់ណាំឈៀវគុនខ្មែរកីឡាករបង្គោលកំហំតើលោកឯងអាចការសែនមិនទេគោះបំបែកអីយ៉ាចាប់ដើមទុនណៃតើសុងហាន់សៀវនេះមើលទៅក្បាច់របស់គេលះលហួនមិនធម្មតាដែរតើគេក៏ជាម្ចាស់ក្បាច់គុនកុងហ្វូមួយដែរដូចយើងជាម្ចាស់ក្បាច់គុនខ្មែរអញ្ចឹងតើដើរចូលជាបន្តទៀតក្នុងវងបច្ច័នដើរចូលក្នុងវងបច្ច័នពីចក្រឡកចិនចាសុងហាន់សៀវទាត់កាត់មួយពីសុងហាន់សៀវក្នុងវងបច្ច័នពីណាំឈៀវគុនខ្មែរជង្គង់ណាំឈៀវចាអោបជាប់ពីសុងហាន់សៀវរុញបាប់ទៅនឹងសុងពៀនវៃឆេងពីណាំឈៀវគុនខ្មែរចាប់តទស្សនាការប្រកួតវាយឆ្វេងពីសុងហាន់សៀវថយតិចៗកាប់បានមួយជើងវាយស្ដាំទៅវិញពីសុងហាន់សៀវមង្គលខៀវលោកដំរីឆ្វេងផ្កាពីក្រោមអាធាក់ឆេងមួយពីសុងហាន់សៀវកលាករចិនវាយចូលឆ្វេងស្ដាំឆ្វេងស្ដាំពីហាន់សៀវតបកាត់មួយជើងពីឆុងហាន់សៀវដាក់ចូលវាយពីណាំឈៀវគុនខ្មែរតែតបកាត់ក្រោមពីចាកលាករចិនឲ្យសុងទៅវិញពីណាំឈៀវគុនខ្មែរឈ្មោះសដៀងគ្នាអាមួយណាំឈៀវមួយហាន់សៀវអណ្ដាចូលជាបន្តទៀតលោកទាត់ស្ដាំមួយពីកីឡាករកម្ពុជាលឺសូតាផ្លាច់ធាក់ចេញមួយចម្ងាយ1ម៉ែត្រតែម្ដងហើយក៏បុកកណោតចេញមួយដល់បងបច្ច័នចូលពោះទឹកដាវចូលរុះចាក់កែងអោបជាប់ចាក់ជង្គង់ហនុមានទៅលុះភ្នំមេណាំឈៀវចាបន្តដេញគៀងពីណាំឈៀវវាយឆ្វេងដាវចូលវាយមួយពីហាន់សៀវអោបក៏ជាប់ចាក់ជង្គង់ពីណាំឈៀវគុនខ្មែរជង្គង់ពីណាំឈៀវគុនខ្មែរជង្គង់ណាំឈៀវគុនខ្មែរជង្គង់ណាំឈៀវគុនខ្មែរចាំជង្គង់នេះហាប់ណែនធំធ្ងន់ល្អមែនតើចាណាឡើយចូលចាប់ការពៀបាត់ហើយចាំមិញបើសិនជាត្រូវមែនគឺថាធ្ងន់ណាស់មកមកជង្គង់បាញ់មិញនេះតាហនុមានឆ្លងវេហាអញ្ចឹងសូមប្រយ័ត្នតិចណាចាព្រោះកន្លែងនេះគឺជាតំបន់ហាមឃាត់ត្រូវឬក៏ខុសចេតនាឬក៏អចេតនាក៏ខុសលក្ខន្តិកៈការប្រកួតចាក្បាច់គុនខ្មែរដែរចាលើដូចជាយ៉ាងណាគឺធ្វើការចាក់ទឹកសម្រួលចាអាចឲ្យគាត់លោតតិចទៅចាតែខ្ញុំអធិប្បាយយូរទៅយើងដឹងចារបៀបបច្ចេកទេសរៀងច្រានដែរចាគាត់អាចចេតនាទេដោយសារគាត់ចង់ឡើងជង្គង់ពោះទឹកប៉ុន្តែចូលក៏ចាប់តែលើទស្សនៈគាត់ជាបន្តអត់បញ្ហាទេដែរចូលជ្រុំជើងសេះវាយចូលឆ្វេងស្ដាំចាក្តៅលឹកជាអីខឹងខ្លាំងមែនតើហាន់សៀវបាញ់មិននេះទាត់ចំកន្លែងសំខាន់ខ្ញុំអាចជង្គង់បានពីជង្គង់វិញពីណាំឈៀវគុនខ្មែរតែនេះខ្ញុំអស់ហលេងអីរបងបច្ច័នពីណាំឈៀវគុនខ្មែររបងបច្ច័នស្ដាំរបងបច្ច័នសងទៅវិញពីខៀវដោយជើងគ្នាដាក់ចូលរបងបច្ច័នចូលកលៀនក្អមពីកំហំណាំឈៀវគុនខ្មែរវាយចេញពីកឡុងបង្គោលខៀវហើយក៏ជង្គង់របស់កំហំទៅវិញវាយចេញពីកំហំវាយចេញចាដោយចាក់ជង្គង់ពីកំហំចាក់ជង្គង់ពីកំហំអោបជាប់ពីខៀវទៅហើយជង្គង់នេះអ្នកណាក៏មិននៅដែរ1 2 3 4 56 7 អាយ៉ូសុំមែនតើសុងហាន់សៀវអត់បញ្ហាសម្រាប់ហាន់សៀវតែទស្សនកម្មប្រកួតបានជាបន្តសម្រាប់ទឹកដំបងអត់ណែចាននេះវត្តកន្ទុយពីសុងហាន់សៀវទៅវិញចង្គង់ឲ្យក្បាត់កែងទៅពីកំហំកម្ពុជាអាយ៉ូចាប់ទឹកបាត់ទៅហើយក៏ពុំទៅពេញលេងផងគេចិនទឹកទី2 Round 2ចាននេះសុំស្វាគមន៍មកកាន់ទឹកទី2
តាដាវចូលវៃរងបច្ច័ន2កលកោចាស់ចិនហាន់សៀវតាដាវចូលតតទៅវិញ2ចាស់ណាំឈៀវគុនខ្មែរវៃចូលពោះទឹក2សុនហាន់ឈៀវតាដាវចូលរងបច្ច័នស្ដាំ2សុនហាន់សៀវតាវៃចូលឆ្វេងស្ដាំទៅវិញសងចាប់ជើងចូលវៃពោះទឹក2ហាន់សៀវចាស់ណាំឈៀវដាវចូលវៃពោះទឹកទៅវិញចាស់ណាំឈៀវគុនខ្មែរបាត់ពោះទឹកនេះពេញណាស់តាមពេញដល់ធ្ងន់ណាស់បងប្អូនខ្ញុំឃើញច្បាស់1 2 3 4 5 6 7 8 9 10អាយយចាគុនខ្មែរដូនតាថ្ងៃនេះមកល្អទាំងពីរបាទមានបងប្អូនយើងខមមិនថាគុនខ្មែរដូនតាឡូវាយកាចកាចហ៎បាទដោយសារតែមានឋានៈដឹកនាំខ្លាំងដែរបាទអរគុណណាស់បាទឥឡូវសោកស្ដាយបាទសម្រាប់កីឡាករចិនផងដែរលោកគ្រូប៉ែនកំពុងតែសម្រួលបាទទៅដល់កីឡាករបង្គុលខៀវហើយបាទយើងមកទស្សនាបាទរូបភាពយឺតៗសម្រាប់ការប្រកួតបាញ់មិញបាទនេះបាទលោកចូលធុងទឹកមួយដៃណែនបាទពីណាំឈៀវបាទលើកដៃមកថាចុកណាស់ទៅលេងរួចហើយបាទមួយដៃកន្លែងនេះចូលកន្លែងកឹតលុយចុងឆ្អឹងជំនីបាទសម្រាប់ណាំឈៀវគុនខ្មែរចាអូយខ្ញុំអាណិតណាស់ឃើញគេអញ្ចឹងបាទអរគុណណាស់ប្រិមត្តទស្សនិកជនបាទអញ្ចឹងយើងនៅសល់បាទគូក្រោយមួយទៀតបាទវិញសុភ័ក្របាទត្រូវប៉ះជាមួយនឹងកីឡាករឡាវបាទឥឡូវនេះបាទរៀបចំខ្លួនប្រាណឲ្យបានស្អាតសិនមុននឹងប្រកាសលទ្ធផលដើម្បីថតរូបបាទទុកជាអនុស្សាវរីយ៍សម្រាប់ណាំឈៀវគុនខ្មែរក៏សូមផ្ដល់ទូរនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបង្គោលក្រហមណាំឈៀវគុនខ្មែរទទួលបានជ័យជម្នះដោយកីឡា